អនុញ្ញាតគោរពជំរាបសួរពុកម៉ាក់មីងបងប្អូនយាយតាទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ខណៈពេលនេះដែរនាងខ្ញុំងឹមគិតថាព្រមទាំងសហការីអ្នករាយការណ៍ពិសេសកំពុងតែមានវត្តមាននៅវត្តសាមគ្គីរាំងសៃហើយយើងមកថ្ងៃនេះគឺមានបងប្អូនវិជ្ជាពលរដ្ឋដែលមកពីភូមិក្រុងភូមិស្ពងនិងស្រុកឃុំស្នួលស្រុកស្នួលហើយនឹងភូមិតាសោមឃុំស្វាយជ្រះនៅខេត្តប្រជាដូចគ្នាគឺពួកគាត់មានបញ្ហាដីធ្លីហើយពួកគាត់ឡើងនេះគឺដើម្បីដាក់ឡើងមកនេះគឺដើម្បីដាក់ញាត់ទៅដល់រាជរដ្ឋាភិបាលឲ្យមានដំណោះស្រាយជូនដល់ពួកគាត់ហើយយើងឃើញថាពួកគាត់មកនេះយើងមិនទាន់ដឹងថាមានចំនួនប្រមាណគ្រួសារឲ្យពិតប្រាកដទេគឺគ្រាន់តែដឹងជាក់លាក់ថាមាននៅភូមិតាសោមគឺមាន5គ្រួសារឡើងមកហើយនឹងផ្សេងផ្សេងទៀតយើងអត់ទាន់ដឹងថាប្រមាណជាក់លាក់ទេតែបញ្ហាថាជាក់លាក់យ៉ាងណានោះនឹងខ្ញុំនឹងរាយការណ៍ជូនជាបន្តបន្ទាប់នៅពេលនេះយើងទស្សនាមើលថាគាត់មកនេះមានអ្វីមកខ្លះហើយយើងទស្សនាទស្សនវិជ្ជាថាគាត់មានផលលំបាកអ្វីខ្លះយើងជួបគាត់ដូចទៅចាស់ចាវិសុមាចាចាម៉ាម៉ាឡើងមកម្ពិញនេះដើម្បីអ្វីដែរម៉ែអាចរៀបរាប់ប្រាប់ម៉ែមកពេញនេះដោយសារម៉ែកាត់ទុកសុខចិត្តដែលបាននិស្សិតបានវើសវែងដីធ្លីម៉ែហើយតែមិនចេញប្លង់ដូច្នេះម៉ែសូមឲ្យរដ្ឋាភិបាលចេញប្លង់រឹងដើម្បីកុំឲ្យមានការមិនទុកចិត្តមិនអស់ចិត្តប្រជាជនហើយខ្ញុំនឹងបានប្រមាណលើប្រមាណសារឲ្យខេត្តកញ្ចេះនោះខ្ញុំឡើងតវ៉ាគ្រប់ស្ថាប័នឲ្យគេថាប៉ះពើលនៅស្ថាប័នពើលហើយគេថាទៀនទាក៏រៀបខែមពូខ្ញុំថាគេដកដៃដកដីប្រជាពលរដ្ឋចូលរត់វិញដូច្នេះហើយខ្ញុំទាំងអស់គ្នានឹងមាន329គ្រួសារកើតទុកសុខចិត្តទេដូច្នេះសូមឲ្យរដ្ឋាភិបាលនិងអង្គការផ្នែកយុទ្ធធររយុទ្ធធរឲ្យខ្ញុំប្រជាជនបានប្លង់ពិតប្រាកដបានពួកខ្ញុំចេញពីកន្លែងនេះចាបងប្អូនប្រសាសន៍របស់គាត់ហ្នឹងពិតជាត្រឹមត្រូវអត់ចាហើយយើងងាកមកវាយអារម្មណ៍មកខាងនេះម្ដងសួរបងស្រីចាជំរាបសួរតែបងមកពីភូមិកសោមហើយមាន5គ្រួសារឡើងមកតើមានបញ្ហាអ្វីដែរមានបញ្ហារឿងដីធ្លីបញ្ហាដីធ្លីមិនអីរៀបរាប់ប្រាប់បងប្អូនយើងបញ្ហាដីធ្លីគឺដីខ្ញុំមានប្លង់មានប្លង់កម្មសិទ្ធិតែក្នុងប្លង់និស្សិតវត្តឲ្យយើងនឹងពេញតែគេខកខិតគ្នាអត់ឲ្យចេញពេញទេបានតែមួយហាត់ជាងក្នុងគ្រួសារយើង5គ្រួសារបានម្នាក់5ហាត់ចាតែដល់ចេញប្លង់ឲ្យយើងវាបានគ្រប់ដល់ក្រោយមកគេមកជួឆាយលើផលដំណាំយើងចាហើយបញ្ហានេះកើតឡើងកាលថ្ងៃណាដែរជួឆាយថ្ងៃជួឆាយថ្ងៃទី15និងថ្ងៃទី11ទូនគ្នាខែខែកក្កដាអូអញ្ចឹងមកនេះថាថ្មីថ្មីនេះទេហើយចំពោះបញ្ហាជួឆាយដលងនេះអស់ប្រហែលជាដលងប្រហែលដែរ20ហាត់20ហាត់ហើយបើសិនជាគិតជាទឹកប្រាក់ថាជាអស់ប្រហែលអាចគិតបានគិតជាទឹកប្រាក់អស់ថាជា30000 30000ចាវាមកហាត់1500គេចូលមក30000ដុល្លារអូ30000ដុល្លារជឿឃើញថាបងប្អូនប្រជាពលរដ្ឋនៅទីនោះគាត់ប្រកបរបរគឺដាំដំណាំអីផ្សេងផ្សេងហើយបើសិនជាជួឆាយរបស់គាត់អស់អញ្ចឹងគាត់អត់មានលទ្ធភាពក្នុងការរកថវិកាដើម្បីសងមានជីវៈពលគេមានហ្នឹងហើយឃើញគាត់ជីវៈពលគេដឹងថាប្រជាពលរដ្ឋនៅតាមខេត្តភិជ្រអ្នកដែលធ្វើចកាធ្វើអីគឺភិជ្រជីវៈពលគេហើយបើសិនជាជួឆាយអញ្ចឹងគាត់គ្មានលទ្ធភាពក្នុងការរកសងពលគេទេហើយសង្ឃឹមថាខ្ញុំអត់មានសង្ឃឹមអីសង្ឃឹមថារដ្ឋាភិបាលនឹងដោះស្រាយពួកគាត់ជាបន្តបន្ទាប់ហើយនឹងឲ្យលឿនចាត់វិធានការយ៉ាងណាឲ្យលឿនជួយដោះស្រាយជូនពួកគាត់ឆាប់ឆាប់នេះព្រោះពួកគាត់ត្រូវការប្រកបរបររកស៊ីផ្សេងផ្សេងទៀតមិនមែនចាំតែដើរតវ៉ាហ្នឹងទេពួកគាត់មិនមែនចង់ឡើងមកទេពួកគាត់ឡើងមកនេះសួរបងប្អូនជាប្រទទាំងអស់ត្រូវចំណាយអីខ្លះគឺគ្រប់បែបយ៉ាងទាំងអស់មានតាំងពីថាវិការធ្វើដំណើរហូបចុកហើយធ្វើដំណើរមកហ្នឹងគេគិតមិនម្នាក់ម្នាក់20000ហើយជីឡានអីគេឡានជីឡានធម្មតាជីឡានតូរីយោឡានតូរីម៉ៅអញ្ចឹងហើយម្ដងនេះមានអីហូបចុកអត់ទិញហូបប៉ុណ្ណឹងមកបាយមកសុំគាត់មកបាយបានគាត់ហើយបងប្អូនឥឡូវសុំណាគេម្នាក់មកឥឡូវចង់បានអីជួយឲ្យជឿឲ្យសម្រាប់ជឿជួយតិចមកខ្ញុំសូមលើកម្រាម10ដល់លោកអ្នកដែលទីស្និទ្ធជនទាំងអស់ដែលឃើញពួកខ្ញុំរងទុក្ខដោយសារដីធ្លីនេះខ្ញុំសូមអំណោយជួយដល់ពួកខ្ញុំផងពួកខ្ញុំអត់ឃ្លានតស៊ូមកនេះអស់លុយអស់កាក់សំភារៈក្នុងផ្ទះទាំងអស់ក៏អត់ដែរទុកគ្នាជួយខ្ញុំផងចាជួយឲ្យកូនខ្ញុំអត់ឃ្លាននេះខ្ញុំទិញហូបទិញអីបានហូបដល់ប្រមុខមានផងសូមអង្គការខាងណាក៏ដោយឲ្យតែបានជួយពួកខ្ញុំស្រោចស្រង់ពួកខ្ញុំឲ្យបានបន្តបានប្លង់ដីនឹងគេកុំឲ្យអត់ពិបាករស់នៅណាអត់មានប្លង់ដីឯណាមួយក្រុមហ៊ុនគេជៀបសង្កត់យកដីយកធ្លីរបស់ខ្ញុំអស់ហើយឡើងមកនេះយើងដាក់ញាត់បានទៅ
cái xuống na khlan nơ rư cơ nơ tê cũng cũng đạ hay khmuôi cũng tới đạ tới hay miên nam lang tâm nang tới đạ ngắt đê nó đạ hay đạ hay nam miên đưng ế nơ cái chai đạ nơ cái chai nó đạ lật phần lang mà bệnh cha nưng hay ô chúng ăn bạch chẹt ha bạn ơi vị chi bọt có bạn đạ ngắt hay ế nơ khan cái chai tại nơ khan rị tâm ni phum pính chúng ở tuần miên bạn đạ ngắt tới đối sa có tới tới lang mầm sâm mình ni hay sân khum ha bạn ơi sắp ra chân mẹ ta chịu ôm thăm đã quạt phong phục quạt máu đấy cứ sạ nơi trong quạt tê hay ở hậu bài quạt tê hay ở quạt còn mình ai phục cùng ai phục quạt bán ai phục khơi hai trời miền tây và sân nguyên chân tha mà pe ta mình đẹp mà chán cứ chùa rọi rồi chán hay chẳng hay sân không tha bóng ôn chui phục quạt máu chịu vật to nát hay ở sân không tha phục quạt năng miên làm nào sai chắp chắp bị rơi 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 thả ba cha sao mà con